ព្រះរាជជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រក្រសួងមហាផ្ទៃអគ្គស្នងការដ្ឋាននគរបាលជាតិស្នងការដ្ឋាននគរបាលខេត្តប្រៃវែងលេខ989/23ស.ជ.ន.ថ្ងៃសុក្រ6កើតខែអស្សុជឆ្នាំថោះបัญចសតពុទ្ធសករាជ2567ប្រៃវែងថ្ងៃទី20ខែតុលាឆ្នាំ2023សេចក្តីជូនដំណឹង ស្ដីពីការប្រកាសជ្រើសរើសមន្ត្រីនគរបាលនិងមន្ត្រីកិច្ចសំណាក់យាសម្រាប់គ្រប់ក្រមកម្មវិធីទូររស័ព្ទស្មាតហ្វូន Mobile App នគរបាលប្រៃវែង PVP Police ស្នងការដ្ឋាននគរបាលខេត្តប្រៃវែងសូមជម្រាបជូនលោកលោកស្រីស្នងការរងលោកនាយការិយាល័យលោកអធិការលោកមេបញ្ជាការវរៈការពីព្រំដែនកោកលេខ607នាយប៉ុស្តិ៍នគរបាលរតបាល និងនគរបាលទូទាំងខេត្តព្រៃវែងជ ريب ថានៅប៉ុន្មានថ្ងៃខាងមុខទៀតនេះស្នងការរដ្ឋឋាននគរបាលខេត្តព្រៃវែងនឹងចាប់ប្ដាំដំណើរការនៅកម្មវិធីទូរសាពស្មាតហ្វូនមួយដែលមានឈ្មោះថានគរបាលព្រៃវែង PVP Police ជាកម្មវិធីមួយដែលមានសារៈប្រយោជន៍ជាច្រើនដូចជាការស្នើសុំអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរសិពភ័យគ្រូសាសិពភ័យស្នាក់នៅឯកសារគុត្យ ដែលពាក់ព័ន្ធនឹងវិស័យសន្តិសុខជាតិនិងនគរបាលព័ត៌មានស្ដីពីសន្តិសុខសំដាប់ធ្នាប់សាធារណៈក្នុងខេត្តប្រៃវែងនិងព័ត៌មានផ្សេងផ្សេងជាច្រើនទៀតការធ្វើតម្កល់តំនងមកកាន់នគរបាលទូទាំងខេត្តរួមទាំងការដាក់ពាក្យបណ្ដឹងផ្សេងផ្សេងទៀតតាមរយៈកម្មវិធីនេះដូចនេះដើម្បីឲ្យកម្មវិធីនគរបាលប្រៃវែង PVP Police ដំណើរការបានល្អ ងងរូមចំណេញក្នុងការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋស្នងការរដ្ឋាភិបាលนครบาខេតព្រៃវែងត្រូវកាមន្ត្រីដែលមានចំណេះចំណាញផ្នែកព័ត៌មានវិទ្យាជាច្រើនរូបដើម្បីធ្វើលើកិច្ចការងារមួយនេះម្យ៉ាងវិញទៀតស្នងការរដ្ឋាភិបាលนครบาខេតក៏មានបំណងចង់បណ្ដោះបណ្ដាលដល់មន្ត្រីนครบาដែលចង់ចេះនៅចំណាញព័ត៌មានវិទ្យានេះផងដែរស្នងការរដ្ឋាភិបាលខេតព្រៃវែងសូមធ្វើការអំពាវនាវ ដល់នគរបាលនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងនគរបាលនៃអធិការដ្ឋាននគរបាលក្រុងស្រុកទាំង13បញ្ជាការវុរៈកាភីប្រំដែនគោកលេខ607ប៉ុននគរបាលរដ្ឋបាលទាំង116និងជ្រើសរើសមន្ត្រីកិច្ចសន្យាដែលមានឆន្ទៈពិតប្រកបចង់ចេះជំនាញព័ត៌មានវិទ្យានិងគ្រប់គ្រងលើកម្មវិធីនគរបាលព្រៃវែង PVP Police សូមធ្វើការតំញាក់តំនង លោកកាន់ក្រុមជំនួយការអនុសេនីតូគឹមសុទ្ធថាវងលេខទូរស័ព្ទ093 441 953ឲ្យបានមុនថ្ងៃទី30ខែតុលាឆ្នាំ2023ស្នងការដ្ឋាននគរបាលខេត្តព្រៃវែងដូបេសបឺកមានឫជិត្រឆ្ងាញ់ជាងគេនិងមានគ្រប់ឫជិត្រ